អ្នកស៊ីឈ្នួលសម្រាប់មនុស្សតម្លៃ1000ដុល្លារត្រូវបានចាប់ខ្លួនហើយតែចម្លើយមិនទាន់ចេញជាផ្លូវការទេ។ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO អ្នកស៊ីឈ្នួលសម្រាប់មនុស្សតម្លៃ1000ដុល្លារត្រូវបានចាប់ខ្លួនហើយតែចម្លើយមិនទាន់ចេញជាផ្លូវការទេ។ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព